ហមអូផ្លែអស់តោះផ្លែផ្លែស្ទីមកចូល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 អូនេះអូនេះអូស្អាតណាស់Good morning បងប្អូនមកដល់កោះព្រៀបទៀតនេះឥឡូវកំពុងសរេរៀបចំថ្ងៃនេះមកតាំងព្រលឹមហ្មងអត់ហ៊ានដេកទេថ្ងៃនេះដេកខ្លាចហួសម៉ោងនៅម្ដុំនេះសម្បូរត្រីបងប្អូនត្រីត្រីសម្បូរណាម្ដុំកោះព្រៀបហ្នឹងហើយមកខ្ញុំមកកន្លែងហ្នឹងបានរហូតមិនដាច់ចេះអត់ទេបានរហូតដល់ពេលបានចេះតែញៀនណាញៀនណាបងប្អូនណាឥឡូវនេះអូសចាប់ដើមទៀតអញ្ចឹងចាំមើលទីទៀតបានត្រីបានចាំទស្សនាទាំងអស់គ្នានេះភ្លេងផ្លែ2-3ប្រភេទអានេះផ្លែស្ទូចមឹកណាបងប្អូននេះផ្លែស្ទូចមឹកអានេះស្ទូចមឹកដែរតែពណ៌ធូរចេកអានេះមឹកអាមឹកទូចទូចអានេះក្រហមអូផ្លែអស់តោះផ្លែផ្លែស្ទូចមឹកអានេះអាចកុំស្ទូចតែតាំងអានេះឆ្នៃទៅទុកវត្តកតាំងអូមកទៅមកកំប៉ុងនេះស្អីស្អីហើយមានអានេះសំណរយើងបងប្អូនអានេះសំណរចូលចូលមួយហើយជួបដល់ដៃមួយអូស៊ីឡើងនេះអូស៊ីឡើងឯងណាThank you.
មួយសូន្យ